សួស្តីបងប្អូនថ្ងៃនេះមកខជើងជ្រូកជាមួយស្ពៃជូរទាំងអស់គ្នាគ្រឿងផ្សំមិនប៉ុណ្ណេះឯងបងប្អូនឥឡូវយើងចាប់ដើមដាក់ឆ្នាំងមកដាក់ឆ្នាំងហើយយើងដាក់ស្ករត្នោតចូលហ្នឹងមកហ្មងបានហើយបងប្អូនមកហ្មងដល់សាច់យើងប៉ុណ្ណាយើងដាក់ប៉ុណ្ណឹងមកបងប្អូនបន្ទាប់មកយើងកូរវាឲ្យរាងក្រហមបន្តិចទេបងកូរក្រហមហើយយើងដាក់ខ្ទឹមចូលហើយយើងចាក់បង្គាចូលនៅជាមួយស្ករហ្នឹងដើម្បីឲ្យវាស្វិតណាបងប្អូនស្វិតខាងក្រៅកុំឲ្យពេលយើងកូរទៅវាបែកអញ្ចឹងណាបងប្អូនហើយយើងដុសវាទុកមកបងប្អូនជួយកូរវាមកត្រឡប់ពី3ត្រឡប់ហើយយើងដុសវាទុកចេញក្រៅសិនមកបងប្អូនបន្ទាប់មកយើងមើលទៅនេះហើយយើងចាក់ទឹកត្រីចូលបន្តិចមកបងប្អូនចាក់ឲ្យទឹកត្រីនឹងឈ្ងុយហើយចាំយើងចាក់សាច់ចូលហើយយើងឆាវាជាមួយស្ករនឹងឲ្យសព្វមកបងប្អូនឲ្យសព្វមកអស់ហើយយើងមើលទៅរឿងនេះហើយយើងចាប់ផ្ដើមក្របវាទុករៀងដាច់ទឹកបន្តិចទៅបងប្អូនបន្ទាប់មកយើងបើកវាមកវិញមកយើងឃើញវាមើលមកទៅរាងក្រហមបន្តិចហើយយើងថែមគ្រឿងសិនទៅបងប្អូនយើងថែមរ៉ូឌីយើងដាក់រ៉ូឌីបន្តិចមកមកដាក់ប៊ីចេងហើយយើងថែមម្រេចចូលបងប្អូនម្រេចហ្នឹងយើងដាក់រៀងច្រើនហ្មងបានហើយបងប្អូនរៀងដាក់ហឹរបន្តិចមកតបមកយើងក្របវាទុកសិនណាបងប្អូនឲ្យវាឡើងក្រហមល្អបងប្អូនយើងដាក់ឲ្យវាក្រហមល្អមើលទៅអញ្ចឹងហើយនេះក្រហមល្អណាស់បងប្អូនអើយអញ្ចឹងបានពណ៌សាច់ជ្រូកយើងស្អាតបន្ទាប់មកយើងឆាមទឹកយើងដាក់ទឹកវាចូលមកងាស់វាបងប្អូនយើងដាក់ទឹក1លីត្រសាច់យើងមកកុំដាក់ច្រើនពេកតែច្រើនពេកក៏មិនសូវឆ្ងាញ់ដែរបងប្អូនយើងមកងាស់វាទុកមកបងប្អូនក្របវាទុកមកបន្ទាប់មកយើងបើកវាមើលទៅរៀងផុយហើយបងប្អូនមើលទៅរៀងដាច់ទឹកល្អហើយយើងចាប់ដើមចាក់ស្ពៃជូរយើងចូលបងប្អូនយើងចាក់ស្ពៃជូរយើងចូលយើងរាល់វាចូលមកបងប្អូនបាល់វាតរស័ព្ទហើយចាំយើងទុកវាមកពុះពីពុះបងប្អូនមកពុះពីពុះហើយយើងមើលទៅរៀងឆ្អិនហើយយើងចាប់ដើមចាក់ពងទាតាហ៊ូយើងចូលចាក់ចូលមកច្បល់ចូលគ្នាមកឲ្យសព្វមកយើងទុកវាទៀតបងប្អូនយើងដាក់វាមកងាស់មកពុះពីរពុះទៀតរួចស្រេច